បាទជំរាបសួរបងបងនិងអតិថិជនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយបាទនៅក្នុងវីដេអូថ្មីហើយពីមុខខ្ញុំផ្ទាល់នេះគឺជា Toyota Fortuner Legender ស៊េរីឆ្នាំ2023ពណ៌សដំបូលខ្មៅអញ្ចឹងសម្រាប់ Fortuner មួយគ្រឿងនេះបងប្អូនហើយបាទធានាជូនបាទឡាននេះខ្ចីញញតែម្ដងតាក់ទងជាមួយនឹងទឹកថ្នាំគឺនៅស៊ីនមួយជុំជំរៅកាឡាកង់អីនៅប្រុយនៅឡើយទេបាទអត់ទាន់មានស្ទឹកអីមកបៀកទេ ហើយបើសិនណាបងប្អូនទិញយកទៅប្រើប្រាស់គឺត្រូវម៉ាច់តែម្ដងសម្រាប់ឡានមួយគ្រឿងនេះគឺធានាជូនឡានស្អាតឡានមូលអត់មានបុកអត់មានប៉ះអីទេហើយមួយវិញទៀតបើសិនណាបងបងទិញទៅគឺចំណេញគ្រឿងតុបតែងមួយចំនួនធំរួចជាស្រេចបើនិយាយជាទឹកលុយយើងចំណេញបានចន្លោះពីខ្ទង់1000ទៅ1500ដុល្លារដែរមានដូចជាតូទឹកភ្លៀងបាទស្កុតស្កុតគឺនៅស្អាតស្កុតនៅមួយជុំតែម្ដងហើយកម្រាលជើង VIP មួយឈុតទៀតបងប្អូនទិញទៅគឺចាក់តែមួយសុទ្ធជិះហ្មងឡាននេះម្ចាស់មុនគាត់ទៅតែផ្លាស់ប្ដូរប្រេងម៉ាស៊ីនសេវាកម្មឲ្យមកកញ្ចប់របស់គាត់រួចរាល់ហើយមួយវិញទៀតបើយើងនិយាយពីភាពទំនើបបើសម្រាប់ Fortuner ចាប់ពីឆ្នាំ2021ឡើងទៅគឺ full option បាទ full អស់ហើយនៅក្នុងនោះមានដូចជាកាមេរ៉ា360 speaker JBL តាក់ទងជាមួយនឹង radar adaptive cruise control អីគឺមានមកកា play តែម្ដងបាទទៅលើ Fortuner sensor មុខ sensor ក្រោយនិយាយទៅ blind spot អីមានមកចប់អញ្ចឹងសម្រាប់បងបងដែលមានចំណាប់អារម្មណ៍ចង់ស្វែងរករថយន្តជិះលក្ខណៈគ្រួសារបាទ7កៅអីមានផាសុកភាព option full កប់ត្រូវហើយឲ្យតែថាបងបងរកជិះពិតប្រាកដមែនតម្លៃលក់វិញគាត់ជូនបងបងត្រឹមតែ55500ដុល្លារទេបាទនិយាយត្រូវថ្លៃគ្នាកាត់ឈ្មោះជូនទៀតលេខទូរស័ព្ទបងអូននៅលើ caption ខាងលើតាក់ទងមកបងអូនចាំលើក24ម៉ោង។